mean ឱកាសជួបជាមួយនឹងអតីតកីឡាករជើងខ្លាំងរូបបោះបង់ចោលឲ្យវិញពីខាងកន្លងមកហើយវត្តមានព្រឹកនេះគឺជាកិត្តិយសសម្រាប់ក្រុមការងារជាតំពល់ប្រមាដែលបានជួយដឹកកីឡាករជើងខ្លាំងមកដើម្បីសុំបទពិភពតបពេញលេខលើតំណែងថាគាត់គ្រូនឹងចូលបំរើទស្សនវិជ្ជានៅលើសង្វៀនវិញតើព័ត៌មានលេខលើវាពិតប្រាកដដូចបងប្អូនតើបានចែកចាយតាមដែលគេបង្គំឬអត់ឬក៏យ៉ាងណាយើងអនុញ្ញាតទៅជួបគាត់តែម្ដងបាទជម្រាបសួរបងសុខសប្បាយទេបងបាទសុខសប្បាយដែរអរគុណដែលបងមកចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ក្រុមការងាររបស់អាត្មាក្នុងការបត់ការផ្ដល់បទពិសោធន៍នៅវេលាព្រឹកនេះបាទជាដំបូងខ្ញុំចង់ឲ្យបងបង្ហាញអំពីប្រវត្តិរូបបងខ្លះខ្លះបងប្រវត្តិរូបនឹងមកពីខេត្តណាហើយបងគ្រប់ឡើងនៅសង្គមតាមប្រទូតហើយមិនតែបាត់បាត់មុខមករយៈពេលចុងក្រោយតើមូលហេតុអីមកបានមកពីសង្គមបាទអឺសម្រាប់នៅគុំតាក្រៀមគុំតាក្រៀមស្រុកបណ្ដាលខេត្តបាទអឺសម្រាប់ក្រុមពូនបងឯងថាបងឯងយកពូច្រើនពេកហើយអឺរៀបបងអស់បាទហើយជាជាង500ដងជាង500ដងបាទបាទហើយខ្ញុំឲ្យតែខ្ញុំចាក់ចេញពីសាលានជាង2ឆ្នាំនេះដែលសារតាទី1អឺសារតាបីជាងរៀងរៀងច្រើនតិចពេកកាយសម្បទាដូចជាដៃជើងនេះវាឈឺតែទៅដូចជាកាយយើងនោះក៏ប្រេះបែកអស់ហើយរត់តែកន្លែងណាដែលវាយគូប្រកួតវាអត់បានណាអញ្ចឹងទៅក៏សម្រេចចិត្តថាឈប់តែអ្វីដែលការសម្រេចចិត្តហ្នឹងវាខ្ញុំអាចសម្រេចចិត្តបានព្រោះចិត្តស្រឡាញ់នៅតែស្រឡាញ់នៅតែចង់ប្រកួតអញ្ចឹងអពេលយើងតែចិត្តតែឈប់ហ្នឹងមកយើងតែយើងបលេងទៅគឺយើងរំលងខ្លួនអូឡានយើងទៅយើងចង់ថាអពេលធ្វើការប្រកួតណាបាទការប្រកួតច្រើនអញ្ចឹងទៅយើងចង់មកប្រកួតវិញបាទហើយដូចជាឃើញក្រៅក៏តែចាក់ទៅក្រៅក៏សេនហេមវត្តវិវាកែចង់ក៏ជាក្រៅក៏ចាក់ចាក់ដូចយើងដែរក៏នៅតែអាចប្រកួតបានតែពេលមកការប្រកួតបានធ្វើឲ្យយើងមានអារម្មណ៍មួយថាចង់ប្រកួតដែរចង់នៅតែចង់មកវិញអារម្មណ៍អឺមកប្រកួតទៀតបាទនៅក្នុងទៅអូអញ្ចឹងមិនអាចចោលសង្វៀនបានដូចព័ត៌មានលេចលឺមកថាបងមើលខាំរូនចូលសង្វៀនវិញបញ្ជាក់តិចបងគីឡូខេងឥឡូវដូចវាខ្លោះណានេះគីឡូប៉ុន្មានទេបងខ្ញុំហៃ82គីឡូ82គីឡូហើយទៅបាញ់80គីឡូចុះទៅតាមពុករៀងធម្មតាចឹងបាទហើយប៉ុន្តែឲ្យត្រង់ហៃបងដាក់ធ្វើគីឡូពួកអមហាត់មកនៅជាមួយយើងជាការយើងគួរសេឡូយើងអាចជុំគ្នាទៅហើយអាចជុំគ្នាទៅបាទបានតែពួកយើងបានឡើងបានរយៈក្រោយដែរអឺជឿហើយឡើងសុខយើងអឺបែកគ្នាទៅក៏លាក់លាក់ក៏ប្រាក់ដៃក្នុងការទទួលបាទអត់មានទៅធំឡើងជាមួយគ្នាអានោះអឺយ៉ាងឥឡូវវិលមកហាត់ជាមួយឡុងត្រង់ទឿនមួយឡុងទីវិញបាទហើយឮតានឹងក្រៅព្រឹកការឬតបងមានក្លឹបតោះខ្លួនដែរឬក៏ញ៉ាំខ្លាច់ខ្លឹកនៅណាដែរបងបាទដល់ថ្ងៃខ្ញុំមានក្លឹបមួយតែទុំតែបង្កើតថ្មីទេក្លឹបមជ្ឈមណ្ឌលអភិវឌ្ឍន៍បាទអញ្ចឹងក្លឹបរបស់ខ្ញុំនៅវត្តព្រៃប្រាទៅចិត្តចិត្តច្បាស់អំពៅទៅវិស្បាពុំអាចជិះប្រាំគីឡូអូគុំថាបែកខ្ញុំហាញខ្លួនស្វាមីបាទអូអញ្ចឹងពីរនាក់រួមគ្នាបង្កើតក្លឹបមួយតែតាក់តងនឹងវត្តនៃការប្រកួតជាង500ដងបងប្រកួតនៅតាមសង្វៀនថានេះទូទុះឬក៏បងប្រកួតនៅតាមខេត្តតាមទីដែរដែរឬបែបយ៉ាងម៉េចអឺទឹកអស់ទឹកអស់ទឹកអស់ទៅប្រកួតទីនេះយើងហើយនឹងទៅប្រទេសថៃទៅការការីទៅប្រកួតគឺអាចសំខាន់បាទបាទមកអាចបញ្ជាក់បានថាក្រៅពីប្រកួតរវាងការប្រកួតជាង500ដងប្រកួតលក្ខណៈមិត្តភាពអន្តរជាតិអន្តរជាតិបានប្រមាណប្រកួតដែរហើយមិនតែលទ្ធផលនៃការប្រកួតជាមួយនឹងដៃគូបរទេសបើសិនជាខ្ញុំប្រកួតអន្តរជាតិប្រហែលជាច្រើនជាងប្រកួតនៅខ្មែរអូប្រហែលជាមិត្តភាពខ្មែរបានប្រហែលជាតិចជាងទេព្រោះខ្ញុំប្រកួតនៅស្រុកថៃច្រើនពេលកាលខ្ញុំនៅកន្លោ57ខ្ញុំប្រកួតច្រើនបាទអរគុណបង
អឺទស្សនិកជនអាចទីក្រុងកម្មវិធីនេះដំណើរការទៅបានមានការថកាបឋមពីកាហ្វេបោះពងជាកាហ្វេដែលលោកតកូនផ្សាយមានសាធិភីមីអាចទទួលតេញបានតាមរយៈលេខទូរស័ព្ទ0698389889ផលិតផលនគរនេះគឺជាផលិតផលដែលបង្កើតដោយស្នាដៃកូនខ្មែរមិនចម្លងពីបរទេសមានលោកអាវមុខនិងក្រមាជាដើមបាទអ្នកដំណើរតេញតាមរយៈលេខទូរស័ព្ទ0983770076បាទយើងក៏អំពេញម្ចាស់សកម្មភាពទីផងដែរគឺគូដុតស្នាដៃរបស់លោក07មានគូដុតគូគ្រប់កម្មវិធីទាំងអស់បាទមានកម្មវិធីគូកំណត់គូវិភាគគឺអាចទាក់ទងបានតាមរយៈប្រព័ន្ធទូរស័ព្ទ0883166555យើងក៏អំពេញម្ចាស់រថយន្តជួលវិចិត្របាទមានរថយន្តទេសចរដែលជួលដំណើរកំសាន្តគ្រប់ខេត្តក្រុងទាំងអស់គ្រប់ប្រភេទបាទលក្ខណៈតាមទូរស័ព្ទ0176374075 0697637475យើងក៏អំពេញមនាងសាលាការ៉េ5មនាងសាលាបាទមានទទួលធ្វើមនាងសាលាគ្រប់ប្រភេទអាចដំណើរតំណងតាមបណ្ដោយផ្លូវជាតិ6A ទៅមកសន្តាគារវ៉ាសិនតោនលេខទូរស័ព្ទដំណើរតំណង08950 ការ៉េ7បាទយើងក៏មិនភ្លេចម្ចាស់សហការបឋមមួយទីផងដែរគឺទឹកបរិសុទ្ធគុណខ្មែរទឹកបរិសុទ្ធគុណខ្មែរគឺផលិតដោយកូនខ្មែរបាទយើងមើលទាំងរូបរាងទាំងអីគឺវាអាចជាការសរបញ្ជាក់មួយអំពីមោទនភាពដែលយើងមានគុណហើយយើងអាចផលិតជាទឹកសម្រាប់ផ្សព្វផ្សាយទៅដល់សាធារណជនពិសេសបងប្អូនដែលជួយមកពីខាងបរទេសផងដែរអត្នាតំណងជាវដុំនឹងរាយតាមរយៈទូរស័ព្ទ0899775050សំទោស55 50 0897772 227បាទនេះគឺជាលេខអ្នកតំណងសម្រាប់ទឹកវិសាបរិសុទ្ធគុណខ្មែរបាទបន្តតំណាសួរមកបងបន្តិចទៀតថាតើបងមិនមានពេលវេលាយូរសម្រាប់ក្រុមការងារកម្មាទេបងអាចបញ្ជាក់ទេបានថាការប្រកួតនៅក្រៅប្រទេសបើក្លឹបប្រកួតនៅប្រទេសណាខ្លះដែរនៅពេលដែលបងទៅនៅពេលដែលបងនៅប្រកួតខ្ញុំក៏ប្រកួតនៅបារាំងអឺរ៉ុបតាមច្រើនប្រទេសដែរបាទហើយនៅប្រទេសថៃហើយនៅប្រទេសជប៉ុនបាទបាទអញ្ចឹងបងបើកខាំគាត់ក្លឹបទៅប្រកួតនៅបារាំងនៅអឺរ៉ុបនៅថៃនៅជប៉ុនអីចឹងផលិតផលនៃការប្រកួតនៅក្រៅប្រទេសមិនដែលផលិតផលការប្រកួតបើខ្ញុំប្រកួតនៅថៃខ្ញុំប្រកួតនៅដែរចាមិនអាចចាញ់សោះមកហើយច្រើនជាងគេបាទបាទហើយខ្ញុំប្រកួតនៅអាមេរិកនេះនេះប្រកួតនៅអាប្រៃខ្ញុំចាញ់ខ្ញុំចាញ់នឹងឈ្នះអញ្ចឹងមានចាញ់អញ្ចឹងបងអាចបញ្ជាក់បានថារហូតដល់ពេលនេះបងមានខ្សែក្រវ៉ាត់ប្រមាណហើយនៅក្នុងដៃអឺខ្សែក្រវ៉ាត់របស់ខ្ញុំមានអត់បាទខ្សែក្រវ៉ាត់7នឹងដដែលទៅក្នុងទេសកាវិទ្យាទៅនៅក្នុងទេសខ្ញុំមានតែនៅក្នុងប្រទេសអត់ដែរតែតែប្រគួតតែបរាំងប្រគួតអីគឺលក្ខណៈមិត្តភាពទេមែនលក្ខណៈដើមខ្សែក្រវ៉ាត់ទេហ្នឹងបាទអរគុណដល់ទស្សនិកជនបាច់ទីទាំងអស់ទីគោរពអរលោកបាច់ជាឆ្ងល់ថាបងបើកខាំបច្ចុប្បន្នគាត់មានវ័យប្រមាណហើយហើយក្រុមគូសាគាត់យ៉ាងម៉េចយើងនឹងអញ្ជើញចូលប្រតិបត្តិជាតិហើយពេលវេលារសារតែត្រឹម15នាទីទេយើងនឹងបញ្ចប់ការ live ព្រោះគាត់រវល់ទៅមានកម្មវិធីមួយកន្លែងទៀតបាទអឺបងអាចជាក់ទីបានថាតោះថ្ងៃបងមានវ័យប្រមាណហើយប្រមាណឆ្នាំហើយពេលបច្ចុប្បន្នមានវ័យ32-33ឆ្នាំអូ32-33ឆ្នាំបាទបាទហើយមិនដឹងស្ថានភាពគូសាបងមានគូសាមានកូនមានតើណាបាទគូសាឯងមានថាមួយកន្លែងអត់គន់មួយកន្លះទស្សនិកជនឆ្ងល់អេមួយកន្លះមិនទៅមួយកន្លះមិនថាមួយនៅខាងក្រៅផ្ទៃមួយទៀតនៅក្នុងផ្ទៃបាទហើយអត់គំឆ្ងល់វែងឆ្ងាយមកអានេះបងមិនតែគ្រូសាបងការរស់នៅរបស់គ្រូសាបងពេលដែលបងនៅប្រគួតឬពេលដែលបងចូលប្រគួតលក្ខណៈនៃការរស់នៅក្នុងទីតាមមិនដែរបាទអត់អីគឺបាទនៅតែដដែលតែគាត់ថារយៈរយៈបានប្រគួតនោះគឺអត់សូវបានអបានប្រកួតហើយការងារផ្សេងៗនេះក៏អត់សូវដំណើរការអញ្ចឹងទៅក៏ធ្វើឲ្យមានផលប៉ះខ្លះខ្លះបាទក្នុងការបំផាត់ main ហើយរកចំហាត់ទៅខ្លួនឯងអញ្ចឹងមានផលប៉ះខ្លះខ្លះគិតថាការចង់វើត្រឡប់ក៏ប្រកួតលើសង្វៀនវិញនឹងអាចសម្រោគដំណោបានប្រហែលដែរបងពួកឥឡូវហ្នឹងប៉ាច់ជាងហ្នឹង
អាចតម្រូវបានតោះ75 74ឬក៏7ជាងទួយបានហ្នឹងបងមិនដែរបាទសម្រាប់ពួកខ្ញុំជាកីឡាករខ្ញុំគិតថាពួកខ្ញុំខ្លាំងបងខ្លាំងសម្រាប់បាទពួកខ្ញុំអាចសម្រាប់ដល់70គីឡូក៏បានដែរតែប៉ុន្តែត្រូវការស៊ូត្រង់ត្រូវការពេលវេលាចឹងដូចចង់កដៅដូចប៉ុនវាកដៅពួកខ្ញុំកដៅខ្ញុំអាចសម្រាប់ដល់70គីឡូដែរបាទគាត់តែកម្លាំងពួកខ្ញុំហ្នឹងអត់មានដូចអត់ស្រោបាទបាទយើងវាទៅសម្រាប់ហើយអាចពីរខែទៀតបាត់អាចស្វាយបានចង់ឲ្យគាត់គីឡូយើងនឹងសិនអាចស្វាយយើងនឹងបាត់អាចស្វាយបានលើកាលណាយើងសម្រាប់ប្រដែកយើងសម្រាប់ខ្លាំងមកគឺអាចធ្វើយើងអត់ទៅមានកម្លាំងគ្រប់ជួរមួយដៃគូបាទពេលខ្លះអាចបាក់ពណ៌ដល់ជីវិតរបស់អូអញ្ចឹងវិញបាទបងការបងប្រកួតនៅសង្វៀនទស្សនិកជនងល់ណាបងជាកីឡាករម្នាក់ដែលហាត់ជើងក្រោមនេះរឹងហ្មងតែមានវិធីយ៉ាងម៉េចហាត់ដើម្បីឲ្យជើងក្រោមរឹងដូចកីឡាករខ្លះគាត់ជើងក្រោមគាត់តែគេវាដែរតិចក៏ដួលដែរបងមានវិធីនៃការហាត់យ៉ាងម៉េចឬក៏អានេះវាដើមដងយើងមកពីកំណើតវាចាប់គាត់អឺពេលខ្លះខ្ញុំគិតថាការវឹកហាត់មិនខុសគ្នាទេក្នុងក្រុមមួយមួយតែតែប៉ុន្តែយើងបើសិនជាមានការចង់ចង់បានអ្វីមួយក្នុងក្បាច់ទុនណាចាំទៅរៀនទៅសិក្សានឹងឲ្យបានច្រើនអញ្ចឹងពេលថាយើងចង់ល្អឆ្ងាយយើងរៀនវាយឆ្ងាយឲ្យបានច្រើនបើដល់ពីរហ័លរួចចង់បានទៀតអញ្ចឹងត្រូវការឡើងមកច្រើនចង់ថាធ្វើមិនឲ្យដៃទៅយើងទៅហាត់ដៃឲ្យបានច្រើនតែមានបច្ចេកទេសនៃការបកហាត់បាទបាទបាទអរគុណណាស់ទស្សនិកជនដឹងហើយថារបៀបនៃការបកហាត់កីឡាករមួយទៅកីឡាករមួយមានលក្ខណៈខុសគ្នាហើយយើងក៏មិនទាន់ដឹងថាអាចនឹងគាត់វិលប្រកួតនៅថ្ងៃណាដែរតែគម្រោងមកគាត់នឹងវិលមកប្រកួតនៅពេលឆាប់ឆាប់កន្លងឆាប់ឆាប់នេះទស្សនិកជនទាំងអស់ជាទីគោរពមានអ្វីចង់សួរមកអតីតជើងខ្លាំងបើខំអាចអញ្ជើញសាកសួរតាមរយៈអបខមមិនបានតែយ៉ាងណាយើងខ្ញុំដែលជាអ្នកត្រួតត្រួតអញ្ញាតតបតសនួរសួរទៅបងបន្តទៀតសនួរបន្ទាប់ចង់សួរថាតើគ្រូសាស្ត្ររបស់បងមានជាជាប់ចាច់ឈាមជាកលាករដែរទេពីមុនមកឬក៏ទើបតែចាប់ដើមបងអីដូចជាមានបងប្អូនបង3 4នាក់ទៀតដែរតើជាកលាករប្រកួតដែរឬក៏មានតាំងពីដូនតាមកគ្រូសាស្ត្របាទបាទពូជពងរបស់ពូជខ្ញុំមកពូជខ្ញុំគឺជាអ្នកបដាលតាំងពីដូនតាមកអូមានតតកោលតែប៉ុន្តែមានជាអ្នកបដាលរបីប្រចាំប្រទេសទេបាទគាត់គាត់មានជាបដាលតាមភូមិតាមវត្តទៅដល់ហ្នឹងឯងអូអញ្ចឹងមិនថាអត់ធ្លាប់មកបង្ហាញឬសង្វៀនតាមឋានៈទទួលដោយពីបច្ចុប្បន្នទេតែថាពីមុនហាត់បានត្រឹមតវាយតាមកម្មវិធីបុណ្យបង្ការបង្កឋានអីតាជីដែរដឹងច្រើននៅខាងបណ្ដន់នៅខាងបាត់ត្បូងពេលច្រើនតែមានកម្មវិធីបុណ្យកម្មវិធីអីហ្នឹងរៀបចំសំរិនសម្រាប់ឲ្យអ្នកដែលហាត់កីឡាកម្មវិធីនេះទស្សនិកជនអង្គទីគោរពតែយើងនឹងបន្តការសាកសួរទៅបងបិទខាងបន្តទៀតដោយសារតែយើងសល់ពេលវេលាត្រឹមតែ10នាទីទៅបីយ៉ាងណាបាទទុបីសំណួរថ្ងៃនេះអស់ឬក៏មិនអស់យើងនឹងបន្តការអញ្ជើញបងមកក្នុងការធ្វើបទពិសោធន៍នៅថ្ងៃបន្តទៀតពីព្រោះយើងមិនទាន់ចាំបោះបង់គាត់ចោលទេហើយបងប្អូននឹងស្រាប់ថាគាត់បាទអាក់ពីសំវៀនមួយរយៈហ្នឹងគាត់មានបញ្ហារវល់ច្រើនគាត់បាត់បញ្ជាក់ថាកែងដៃកែងជើងបែកជើងអស់ពិបាកក្នុងការវាយវាយតែគូគាត់បងអាចបញ្ជាក់បានថាបងអាចពីសំងៀនប្រមាណឆ្នាំហើយហើយជា2ឆ្នាំជាងបច្ចុប្បន្ន2ឆ្នាំជាងលទ្ធផលការប្រកួតចុងក្រោយមុនយើងចាប់អាជីពលើសំងៀនហ្នឹងតើបងគួតជាមួយនឹងទេណាជាទៀតណាឲ្យលទ្ធផលមិនដែរខ្ញុំបើខ្ញុំចង់ពីសំងៀនតាមទីនេះខ្ញុំគិតថាប្រហែលជាចាំប្រកួតទៅតាមខែអូតាមចឹងហើយហើយចង់ថាសំគាល់ដែរអ ó តែគាត់ថាយើងបាយឈឺអញ្ចឹងខ្លាចគាត់ថាខិតមិនសូវខ្លាំងដូចខ្លាចគាត់ថាបោះហ្នឹងបាទតែទៅយើងបាយមើលតាមសមត្ថភាពយើងដែរព្រោះយើងឈឺទាំងដៃឈឺទាំងជើងអញ្ចឹងណាបាទបាយយើងចង់បង្ហាញថាទៅជួយជនដែលគ្រប់គ្រងតាមខិតបណ្ដាខិតតាមបាទស
្រុកខ្សែចាស់ចាស់ស្រាញ់អូស្រាញ់នឹងជួយចិត្តពួកយើងមកទៅស្រាញ់ដល់ស្មោះហ្មងយើងចង់ឲ្យពួកគាត់ទៅស្រាញ់យើងយើងស្រាញ់ទៅស្មោះដល់ស្មោះបាទបងចាប់អារម្មណ៍បន្តិចដល់សត្វដែលបងធ្លាប់ចេញទៅប្រកួតជាច្រើនប្រកួតនៅទាំងបារាំងក៏ដោយទាំងសហគមន៍អឺរ៉ុបដូចជប៉ុននេះអីនៅពេលគាត់ទៅពេលបងទៅប្រកួតតើអ្នកគ្រប់គ្រងនៅបារាំងគាត់ស្គាល់ពីគុណខ្មែរអត់ទេបងនៅពេលបងចេញប្រកួតចាប់ដើមដល់ពូដែលជាខ្ញុំតែជាលើកទី3បាទហើយលើកទី1មានបងឯងផងខាងខ្ញុំមានថាបាទហើយលើកទី2មានបងជើងសល់ហើយនៅបងប្រុសមួយសំខាន់ហើយលើកទី3ខ្ញុំទៅតែឯងហ្នឹងហើយអឺខ្មែរយើងអឺនេះតែបារាំងអត់សុខសុខទីណាគឺថាយើងទៅខ្មែរជើងទីមួយថាជាប្រមាណទុកតែពួកយើងវាយទៅបានសាយសាយសាយយើងទុកខ្មែរនៅទីបាទបាទចឹងទៅយើងទាំងវាយពួកយើងទាំងវាយពួកយើងទាំងទៅដើរប្រហាក់ទៅទៅក៏ពួកខ្មែរអឺតែស្គាល់ក្នុងកម្រិតតូចមើលបើប្រៀបធៀបទៅនឹងកីឡាករមួយថៃគឺគេមានកិច្ចពោះគេច្រើនទៀតបាទចូលចូលច្រើនឆ្នាំហើយគ្រប់លោកគាត់ចូលបានបាទយ៉ាងណាក៏អរគុណចំពោះក្រុមបងប្អូនដែលចូលហាត់កីឡាអភិរក្សក្នុងបាច់គុណបរានខ្មែរហើយក៏អរគុណក្រុមការងារមួយចំនួនសំខាន់ក្រុមការងាររបស់ភេទទឹកទឹកគុណខ្មែរនេះគឺជាការរួមចំណែកក្នុងការផ្សព្វផ្សាយអំពីគុណខ្មែររបស់យើងនោះហើយបើយើងចូលរួមអភិរក្សយើងចូលរួមចែករំលែកតាមអ្នកមកបន្តិចយ៉ាងបន្តិចគឺគុណខ្មែរអាចនឹងងាយនឹងការផ្សព្វផ្សាយដល់បរទេសបាទទស្សនិកជនអង្គទីគោរពយើងមិនបង្អង់យូរទេយើងនឹងបញ្ចប់សំណួរជាចុងក្រោយហើយហើយយ៉ាងណាខ្ញុំបានសន្យាថាមានឱកាសបងមានឱកាសយូរយ៉ាងនេះយើងអាចនឹងគួរជជែកគ្នារៀងយូរបន្តិចដោយសារតែថ្ងៃនេះបងរៀងរវល់ដែរហើយខ្ញុំក៏អត់រំខានបងយូរដែរជាសំណួរបន្ទាប់ហើយនឹងជាសំណួរដែលបញ្ចប់ផងដែរបងអាចបញ្ជាក់ដូចបានថាប្រសិនមកបងឡើងប្រគួតលើសង្វៀនវិញតើបងសង្ឃឹមថាស្នះឬក៏ចាញ់ហើយនៅពេលដែលបងវិលចូលសង្វៀននេះតើបងដាក់ទេថាអត់ប្រគួតមានកីឡាករខ្មែរឬកីឡាករខ្មែរប្រគួតដែរឬក៏អត់ប្រគួតមានកីឡាករខ្មែរប្រគួតឬមានកីឡាករបរទេសសោះឬក៏មិនសម្រាប់ខ្ញុំបាសិនគេថាបាសិនបាទខ្ញុំវិលចូលប្រគួតវិញណាបាទខ្ញុំមកចង់ឲ្យគុំនឹងប្រគួតសៅយេបាទខ្ញុំស្រឡាញ់គេខ្លាំងបាទបើខ្ញុំចូលប្រគួតវិញតោះខ្ញុំមានកម្លាំងហើយបើគាត់ខ្ញុំតបដែរឬក៏អាចតែបើខ្ញុំចូលប្រគួតឲ្យខ្ញុំនឹងធ្វើសារទី3បាទអញ្ចឹងណាបាទតែខ្ញុំនឹងបងប្អូនខ្ញុំចូលប្រគួតខ្ញុំតាមខេតសិនអូតែយកកម្លាំងហើយយកដៃជើងយើងឲ្យលះហើយវិញបាទព្រោះអ្វីកាយដល់បើជួយតែយើងអត់ធ្វើការរបស់ខាងអត់ប្រកាសពីគឺអត់ដូចមុននេះបាទស្គៀបស្ទូឲ្យយើងស្រាប់ប្រមាណចឹងហើយទៅស្គមបាទស្ទូបាទអបងអញ្ចឹងបែរថាទៅពេលបងចាប់ដើមវល់ទៅមកសំងៀនវិញគឺចាំបាច់បងទៅវាយនៅខេតសិនបាទវាយនៅខេតហ្នឹងវាយនៅខេតណាខ្លះបើតែបងគ្រប់ទៅប្រគួតឲ្យវាយខេតភាគច្រើនកលាករខ្មែរបាទបងទៅវាយតាមខេតជីដែនខ្មែរហើយនៅជីដែនថៃបាទទៅវាយតែជាមួយថៃទេអូអញ្ចឹងអត់ប្រគួតមួយខ្មែរទេបាទសម្រាប់ខ្ញុំបាទសិនខ្ញុំមានពួកវាយពកក៏គេមិនរៀបចំខ្ញុំវាយខ្មែរដែរអត់តែមានកម្មវិធីធំធំមួយដែរបាទទៅទៅអាចប៉ះពើមកគ្នាជុំគ្នាប៉ះគ្នាបាទទស្សនវិជ្ជាអង្គទីគោរពយើងនឹងបញ្ចប់ការធ្វើបទពិសោធន៍ជាមួយនឹងដិតជើងខ្លាំងបើខាងតែប៉ុណ្ណេះហើយសន្យាថាក្រុមការងារនឹងជួយបងមកផ្ដល់បទពិសោធន៍ម្ដងទៀតនៅថ្ងៃណាមួយមិនខានហើយអរគុណចំពោះម្ចាស់សាកលបឋមនៅក្នុងកម្មវិធីនេះផងដែរគឺអរគុណកាហ្វេបផ្លងទីកាហ្វេផលិតកូនខ្មែរមិនទិញផ្លែសិនពីបរទេសទេគឺវត្តវត្តធរគឺយើងមានជាវត្តធរដែលជាមួយសម្រាប់កម្មវិធីបាទត្រកំណងសាកសួរព័ត៌មានលម្អិតបានតាមរយៈទូរស័ព្ទ0698389889នៅនោះយើងក៏មានផលិតផលអង្គររីផលិតផលអង្គររីគឺជាផលិតផលផលិតដោយកូនខ្មែរមិនយកឈ្មោះពីបរទេសហើយក្នុងនោះមានលោកអាមុខនិងកម៉ាប
បាទអាចទំនាក់ទំនងទិញមកតាមរយៈទូរស័ព្ទ0987770076យើងក៏អំពេញគួរដល់របងលូ007មានទូរធ្វើគួរដល់ក្រុមកម្មវិធីកម្មវិធីគូកំណើក៏ពីកម្មវិធីជប់លៀងកម្មវិធីសេនសិទ្ធអាចទំនាក់ទំនងតាមទូរស័ព្ទ0883316655យើងក៏អំពេញវិចិត្ររថយន្តជួលមានរថយន្តជួលគ្រប់ប្រភេទសម្រាប់បងប្អូនលក្ខណៈគុណណាជាលក្ខណៈគ្រួសារជាលក្ខណៈការងារឬក៏ជាលក្ខណៈក្រុមហ៊ុនយើងអាចជួយបានព្រោះមានសេវាកម្មបម្រើគ្រប់25ខេត្តនេះបាទអ្នកត្រូវតាមទូរស័ព្ទ0172069637475យើងក៏អំពេញរ៉េ5មានសាលាមានទទួលធ្វើមានសាលាគ្រប់ប្រភេទបាទបងប្អូនដែលត្រូវការធ្វើជួលធ្វើគ្រឿងអាហារស្អីនឹងគឺអាចទទួលបានតាមរយៈអាសាឋានផ្លូវជាតិ6A ទៅមកសណ្ឋានគារបានតន្តលេខទូរស័ព្ទអ្នកដំណង0895007យើងក៏អំពេញភេទជ្ជៈគូនខ្មែរគឺភេទជ្ជៈគូនខ្មែរគឺផលិតដោយក្រុមកលាករចាស់ចាស់3 4រូបដែលគាត់បានផលិតគូនខ្មែរនៅឡើយហើយគូនខ្មែរគឺធានាទាំងគុណភាពទាំងតម្លៃមិនអន់ទេពីព្រោះយើងឃើញមានការទទួលស្គាល់ ISO ពីក្រសួងសុខាភិបាលពី AACCP ជាដើមបាទហើយបញ្ជាក់ថាគុណខ្មែរហ្នឹងគឺជាមោទនភាពសម្រាប់ការផ្សព្វផ្សាយនៅគុណបរាខ្មែរផងដែរបាទរដ្ឋនងជាវតាមរយៈលេខ09977755500977272227និង0702963530 0974804040បាទអរគុណចំពោះបងប្អូនដែលតាមដានទស្សនានៃការផ្សាយនេះអរគុណចំពោះបងដែលបានចំណាយពេលវេលាដែលមានតម្លៃសម្រាប់ក្រុមការងាររបស់កម្មាអរគុណចំពោះទស្សនិកជនដែលបានតាមដានតាំងពីដើមរហូតដល់ចប់រកកំហុសកូចកងដោយអចេតនាខ្ញុំសរនរួមជាមួយនឹងបងប៊ុនខាន់សូមអរគុណសូមជម្រាបលា